ងាកមកចាប់អារម្មណ៍ព័ត៌មានកីឡាអន្តរជាតិវិញកីឡាករខ្សែបំរើ Kevin De Bruyne បានបដិសេធសំណើទៅលេងឲ្យក្លឹបមួយនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតចោលក្រុមមួយឃីម Manchester City ឡើយខ្សែបំរើរបស់ក្រុមជម្រើសជាតិ Belgium ដែលឆ្នាំគឺកីឡាករ Kevin De Bruyne សុខចិត្តលេងឲ្យក្រុមមួយឃីម Manchester City បន្តទៀតដោយបានបដិសេធសំណើក្លឹបជាច្រើននៅក្នុងលីគពូលអារ៉ាប៊ីសាអូឌីតជាពិសេសនោះគឺក្លឹប Al Ittihad ដោយក្លឹបមួយនេះហ៊ានឲ្យថ្លៃពលកម្មដល់ទៅ £1,500,000នៅក្នុងមួយសប្តាហ៍ឯណោះការប្រាថ្នាចង់បានរបស់ក្លឹបអ្នកមានអារ៉ាប៊ីសាអូឌីតខាងលើត្រូវបានបញ្ចប់ជាស្ថានភាពហើយក្រោយពីកីឡាករ Kevin De Bruyne បានបដិសេធក្តីក្តែងថាគេនឹងបន្តលេងឲ្យក្រុមជើងឯកអង់គ្លេសបន្តទៀតព្រោះរូបគេចង់ឈ្នះពានជាច្រើនបន្ថែមទៀតជាមួយនឹងក្លឹបម្យ៉ាងទៀតកីឡាករដ៏សំខាន់របស់ Manchester City រូបនេះនៅសល់កុងត្រាជាមួយក្លឹបរហូតដល់ដាច់ឆ្នាំ2025ឯណោះក្រុមលើកថាបើគិតចាប់តាំងពីចាក់ចេញពីក្លឹបអាឡម៉ង់វូសបឺកាលពីឆ្នាំ2015នៅក្នុងតម្លៃផ្ទៃ£55 លានមកកាន់ក្រុមមីខេម Manchester City គេបានរួមចំណែកឲ្យក្រុមនេះឈ្នះពានទូចធំដល់ទៅ13គ្រឿងឯណោះរួមមានពានរង្វាន់អង់គ្លេស Premier League ចំនួន5ដងនិងពាន UEFA Champions League កាលពីខែមិថុនាកន្លងមកនៅក្នុងនោះក៏លេងគ្រប់កម្មវិធីបាន358ប្រកួតអាស៊ីសបាន128ដងនិងសុតបញ្ចូលទីបានចំនួន96គ្រាប់